ោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតអញ្ជើញដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តចុះពិនិត្យនិងព្យាបាលជំងឺទូទៅជូនដល់ប្រជាពលរដ្ឋស្ថិតនៅក្នុងសហគមន៍ក្រីក្រនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញចំនួនប្រមាណ 2,443 នាក់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតអនុប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសំណិតឌីជោហៅកាត់ធីតាបានដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តចុះពិនិត្យនិងព្យាបាលជំងឺទូទៅជូនដល់ប្រជាពលរដ្ឋស្ថិតនៅក្នុងសហគមន៍ក្រីក្រនៅក្នុងភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញចំនួនប្រមាណ 2,443 នាក់ស្មើនឹង 4,552 ករណីស្ថិតនៅក្នុងបរិវេណសាលាបឋមសិក្សាអនុវិទ្យាល័យសម្ដេចឯកឧត្តមហ៊ុនសែនដង្កោលោកជំទាវបណ្ឌិតមានប្រសាសន៍ថាសម្ដេចឯកឧត្តមហ៊ុនសែនសម្ដេចគតិប្របណ្ឌិតនិងសម្ដេចធិបតីលោកតែងតែយកចិត្តទុកដាក់គិតគូរអំពីសុខទុក្ខនិងសុខភាពរបស់បងប្អូនប្រជាពលរដ្ឋតាមរយៈការបង្ខិតសេវាព្យាបាលជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃជាក់ស្ដែងសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចឯកហៅកាត់ធីតាបានចុះព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តសមាគមអង្គភាពមជ្ឈមណ្ឌលកុមារកំព្រានិងសាលារៀនជាដើមដោយបេះដូងដោយទឹកចិត្តនិងស្នាមញញឹមព្រមជាមួយការចូលរួមពីសំណាក់ថ្នាក់ដឹកនាំក្រុមការងារនិងអាជ្ញាធរពាក់ព័ន្ធយ៉ាងច្រើនកុះកនៅព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2024កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ